បាទប្រិមត្តផ្ទះសិកជនទាំងអស់គ្នាបាទពេលនេះខ្ញុំកំពុងស្ថិតនៅខាងក្រៅខ្លឹកកម្ពុជាថតធីមរបស់លោកគ្រូហ៊ុនចាន់រីងហើយថ្ងៃនេះមិនមែនហានជួបប្រិមត្តពីក្បាច់គុណទៅអីទេជួបប្រាំងម្នាក់ដែលនិយាយខ្មែរច្បាស់ហើយណៃក្រៅនឹងសុភាគាត់តើតើវត្តបាទប្រាំងឲ្យគាត់ខ្មែរបាទគាត់ដឹងពីហ្នឹងដឹងពីហ្នឹងគាត់កាត់កូនកាត់ដែរអឺអឪប្រាំងមិនអាចខ្មែរណោះហើយហ្នឹងហាត់គុណខ្មែរបាទបាទអូខេឥឡ
52ស្លឹកហ៎52អត់ទេអានោះវាតិចដោយសារឥឡូវឲ្យប្រិមិត្តមើលតិចមើលក្រៃលោគាត់គាត់ឆ្ងល់ហើយមែនមានមានស្លឹកបៀទាំងអស់អញ្ចឹងណាបាទប្រិមិត្តបាទបាទអញ្ញមអត់សាក់បៀអញ្ចឹងបាទបងបងអញចង់សាក់បៀក្បាលអត់ទេអត់អីសិនណៃសាប់អូកាលើខ្ញុំសុំបងអញយកជួយរមួយមួយណាក៏បានដែរបងយកមួយណោះបាទហើយបង្ហាញកាមេរ៉ាតិចមើលបាទទុកមើលសិនខ្ញុំមកមើលទេបាទប្រិមិត្តបាទស្លឹក10បាទស្លឹក10បាទអីណាឡៃណាអរេអរេកាប់ឲ្យខ្ញុំដាក់ចូលបាទដាក់ចូលខ្ញុំដាក់ចូលចេះខ្ញុំដាក់ចូលខ្ញុំបាក់ក្នុងនេះចឹងខ្ញុំដាក់ខ្ញុំបាក់អីខ្ញុំសាក់បៀចឹងអានឹងថាសាក់បៀដូចអមេរិកាំងហ្នឹងអីយើងបរាំងឯងមកដូចអមេរិកាំងអូខេឥឡូវខ្ញុំសាក់ហកឃើញបៀជាមួយដែរប្រទេសហោខ្ញុំខកខ្ញុំសាក់ហកឃើញមួយមាត់អញ្ចឹងហើយខ្ញុំខកតទៅទៀតខ្ញុំមកឃើញមួយទឹកទៅសាក់មើលសាក់មិនចង់និយាយស្ដាប់អត់ទាន់មិញបាទឧទាហរណ៍ខ្ញុំខោះម្ដងបើទាយខោះម្ដងខ្ញុំសាក់ហោឃើញជាមួយមាត់ឧទាហរណ៍ខ្ញុំខោះទៀតខ្ញុំសាក់ហោឃើញជាមួយទឹកចាំសាំឥឡូវអូមែនតិចមើលឃើញក្នុងមិញមិញលាបទៀមើលទឹកកាត់បងមិន7គឺអូចាំខោះហើយខ្ញុំសាក់ហោឃើញជាមួយមាត់អត់មានអីក្នុងមាត់ខ្ញុំអត់មានអីណា1 2 3ប្រហែលណែណែមើលអស់ហ្នឹងតើបងគឺជាអីដែរ4កោរវ៉ាចំយ៉ាអីសិនហ្នឹងបកកែមកអរគុណច្រើនបកកែអូអានឹងមិនមើលមិនមើលមើលមិនបានដឹងថាមិនឆ្លៀតមើលមិនបានដឹងមិនសួរសួរឲ្យប្រាប់ឯងល្បិចហ្នឹងហ្នឹងគេហៅការសង្កាត់ការសង្កាត់ប៉ិនយកអាស្លឹកបៀនឹងចូលពេលណាពេលដាក់មិញហ្នឹងហើយក៏ពេលណាវិញខ្ញុំមិនដឹងដែរអត់ប្រាប់ទៀតបាទព្រៃមឹកនេះមកស្នៀតរបស់គាត់គឺបៀហើយនឹងមានមកស្នៀតទៀតបន្តិចទៀតនាំរំលោកអ្នកទៅមើលអីគេអាគេដូអានឹងគេហៅស្អីគេអាcube Rubik cube Rubik បាទអានឹងខ្មែរនឹងធ្វើម៉េចនឹងឈុំមូលណាឡើយតិចទៀតលេងឲ្យប្រិមិត្តមើលអត់ចាំតិចទៀតចាំតិចទៀតចាំ50អូខេ